ជំនួបរវាងបុរីលេងនវត្រានិងអតិថិជនទទួលលទ្ធផលជាវិជ្ជមានក្រោមវប្បធម៌សន្ទនានិងបានឯកភាពគ្នាបន្តជំរុញពន្លឿនការងារដោះស្រាយមួយចំនួនក្រុមការងារក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងរដ្ឋបាលខេត្តកណ្ដាលបានបន្តដឹកនាំកិច្ចប្រជុំសម្រុះសម្រួលនិងដោះស្រាយករណីទិញឬលក់ផ្ទះដីឡូតិ៍គម្រោងបុរីលេងនវត្រានិងអតិថិជនដោយបានធ្វើការបន្តពិនិត្យលើសំណើសំណូមពររបស់តំណាងអតិថិជនគម្រោង 6A និងច្រែ100កាលពីថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2025នេះបើតាមក្រសួងរៀបចំដែនដីបានបញ្ជាក់ថាជាលទ្ធផលកិច្ចប្រជុំបានប្រកាន់យកវប្បធម៌សន្ទនានិងពិគ្រោះគ្នាប្រកបដោយស្មារតីយោគយល់ហើយបានឯកភាពគ្នាក្នុងការបន្តជំរុញការងារដោះស្រាយពន្លឿនការងារសាងសង់ផ្ទះការចាក់បំពេញដីឡូតិ៍និងហេដ្ឋារចនាសម្ព័ន្ធទ្រទ្រង់ចាំបាច់និងអតិភិបរបស់គម្រោងគួរបញ្ជាក់ថាគម្រោងផ្ទះនិងដីឡូតិ៍លេងនវត្រាច្រែ100និងគម្រោងផ្លូវជាតិលេខ 6A ដែលមានទីតាំងស្ថិតនៅភូមិជ្រៃ100និងភូមិអន្លង់ស្លែងឃុំសម្បួរមាសស្រុកមុខកំពូលខេត្តកណ្ដាល